ធម្មជាតិបានបង្កើតសព្វបែបយ៉ាងនៅក្នុងចក្រវាលនេះសត្វទៅបើងផ្ដោតនៅលក្ខណៈពិសេសគ្រប់គ្រាន់សម្រាប់អវ័យវ័យទាំងអស់នោះมันថាតម្រៃប៉ុនយសាឡ ாய் សូម្បីតែស្រមោចទូចឡើតមួយក៏មានអាវុធនិងលក្ខណៈពិសេសសម្រាប់ការពៀខ្លួនរបស់វាដែរមនុស្សសัตว์និងរុក្ខជាតិដែលធម្មជាតិបានបង្កើតឡើងតែងភ្ជាប់មកជាមួយនៅអំណាចនិងអធិបុលរៀងៗខ្លួនបើមិនតិចក៏ច្រើនដែរ នៅក្នុងសិព្ភុនេះយើងខ្ញុំសូមសំលឹកយកតែអំណាចរបស់មនុស្សមកនិយាយតែប៉ុណ្ណោះចំពោះអំណាចរបស់សត្វនិងអំណាចរបស់រុក្ខជាតិខ្ញុំសូមមិននិយាយនោះទេមនុស្សគឺជាសត្វមួយយ៉ាងដែលមានបញ្ញាខ្ពស់មានអំណាចមានអធិបុលមានគូកបាលអភិវឌ្ឍលើសសត្វទាំងពួងបញ្ញាឬក៏ប្រាជ្ញារបស់មនុស្សខ្លាំងពូកែគ្មានសត្វអ្វីបានសត្វចតុបាទឬសត្វដែលជាឋានាអាចប្រៀបធំបានឡើយបន្ទាប់ពីទេវតាគឺមនុស្សនឹងឯង មនុស្សមានមាន miot ទៅជិះសត្វខ្លាមានអាវុធដៃជើងថ្មវិញអនជិះសត្វខ្លាប៉ុន្តែមនុស្សមានអាវុធពិសេសប្រយ៉ាងដែលសត្វគ្មាននោះគឺចិត្ត្វ័យត្បិតតែចិត្តមានត្រឹមតែឈ្មោះគ្មានរូបមើលមិនឃើញតែចិត្តគឺជាអាវុធសម្ងាត់អាចសម្លាប់បានទាំងសត្វសាហាវមនុស្សកំណាចឲ្យតែមនុស្សនោះចេះប្រាជ្ញចិត្តឲ្យមានអំណាចមហិទ្ធិឫទ្ធិនិងចេះប្រើមនោមយាធិអំណាចបញ្ជាចិត្តបានស្ួតជំនាញ មនុស្សម្នាក uhh ់ៗសត្វតែមានអំណាចក្នុងខ្លួនរបស់ពួកគេរៀងៗខ្លួនគ្រាន់តែមនុស្សខ្លះចេះយកអំណាចដែលធម្មជាតិបានផ្ដល់ឲ្យនោះទៅប្រើប្រាស់ឲ្យមានប្រសិទ្ធភាពមានឥទ្ធិពលមានអំណាចខ្លាំងក្លាចំណែកឯអ្នកខ្លះទៀតមិនចេះមិនដឹងថាតើត្រូវធ្វើដូចម្តេចទើបអាចយកអំណាចដែលจักรវល់បានផ្ដល់ឲ្យនោះប្រើប្រាស់ឲ្យមានប្រសិទ្ធភាពបាន។ដោយយល់ឃើញថាមានមនុស្សជាឆ្លាតមិនបានដឹង អំពីសារៈសំខាន់នៃការប្រោសប្រាសអំណាចក្នុងខ្លួនឲ្យមានប្រសិទ្ធភាពមានប្រយោជន៍នឹងយ៉ាងជីវិតឲ្យបានល្អប្រសើរនោះយើងខ្ញុំនឹងជម្រាបជូនអស់លោកអ្នកឲ្យបានជ្រាបលម្អិតនៅក្នុងមេរៀនដែលមានជាបន្តបន្ទាប់នេះអំណាចនៃការកកើតការកឹតគឺជាដំណើររបស់គូក្បាលក្នុងផ្នែកអនុសំបញ្ជីញៈបន្ទាប់ពីមនុស្សបានប្រើគ្រឿងស្រូបទាំង5គឺផ្នែកត្រជាជ្រមោអណ្ដាតនិងកាយឬប្រើគ្រឿងស្រូបណាមួយក្នុងចំណោមគ្រឿងស្រូបទាំង5 ដើម្បីสรุปយកព័ត៌មានឬទំនេន័យចូលទៅក្នុងគូក្បាលផ្នែកសម្បញ្ជាញាគូក្បាលផ្នែកសម្បញ្ជាញានិងបញ្ជូនទំនេន័យនោះទៅឲ្យគូក្បាលផ្នែកអនុសម្បញ្ជាញាគូក្បាលផ្នែកអនុសម្បញ្ជាញានឹងធ្វើការកឹកវិភាកថ្លឹងថ្លែងពិចារណារិះរោគហេតុផលរោគការពិតរោគក្លឹមសាររោគអត្តន័យរោគអវយវ័យដែលត្រូវការចង់បានឬចង់ដឹង ការនៅក្មេងមិនទាន់មានតនរណីអ្វីនៅក្នុងគួរក្បាលមនុស្សពុំអាចប្រើការគិតរបស់គេដើម្បីតបជោគហេតុផលឲ្យមានការប្រទាក់ក្រឡាងគ្នាងាយយល់បាននោះទេដល់ពេលគេចាប់ផ្តើមដឹងក្តីគួរក្បាលមានការរីចចម្រើនគេអាចយកតនរណីខ្លះជាមូលដ្ឋានមកគិតពិចារណារហូតដល់មិនចាំបាច់ມືឃើញស្ដាប់ឮឬមានតនរណីក៏អាចគិតអ្វីៗថ្មីៗតាមការចង់បានរបស់គេដែរ រុសំលេងក្លិនរស់អារម្មណ៍ដែលសំបញ្ញាញទៅទូលបានភ្លាមវាមិនតวนជាតិណន័យដែលបញ្ជាក់ពីការពិតនៅឡើយទីវាក្រន្តតែជាព odim ឬដំណើរដំបូងហើយដើម្បីឲ្យដឹងការពិតថាល្អឬអាក្រក់ត្រូវឬកខចាណានោះគឺអាស្រ័យលើសមត្ថភាពនៃការគិតរបស់អនុសំបញ្ញាញអនុសំបញ្ញាញ គឺជាអ្នកកើតរាវរោគឬឆ្លົບបញ្ចាំងរកក៉៉៉ិបិទ្ធឧបមាថាយើងចូលទៅក្នុងបន្ទប់ងងឹតមួយយើងមិនអាចមើលឃើញអ្វីអ្វីនៅក្នុងបន្ទប់នោះទេ។តន្តតែបាក់ភ្លើងតើឆ្លົບបញ្ចាំងរកក៉៉ិបិទ្ធបានការបាក់ភ្លើងវាឆ្លົບបញ្ចាំងរកក៉៉ិបិទ្ធនេះហើយគឺជាដំណើរនៃការកើតការកឹកគឺជាគ្រឿងបំផ្លើផ្លូវនៃជីវិតដែលអាចធ្វើឲ្យមនុស្សស្រេចចិត្តបានត្រឹមត្រូវនិងអាចធ្វើរឿងត្រឹមត្រូវ បៀបៀបដូចជាឡានដែលបើកបោះនៅពេលយប់ប្រសិនបើគ្មានភ្លើងហ្វាទីឡានក៏មិនអាចបើកទៅមុខត្រូវភ្លើងនោះទេនៅពេលដែលមនុស្សចាប់ផ្តើមគិតគេនឹងមើលឃើញកាន់តែច្បាស់គុណនិតគឺជាពន្លឺនៃជីវិតកាលណាគេកាន់តែគិតគេកាន់តែភ្លឺបើគ្មានការគិតមនុស្សមិនអាចមើលឃើញអ្វីអ្វីទាំងអោះច្បាប់សរុបទីងធ្វើឲ្យរូបភាពនៅក្នុងគੂកបាល់คล้ายទៅជារូបភាពក្នុងជីវិតគេថាប្រសិនបើនៅក្នុងគੂកបាល់របស់មនុស្សមានរូបភាពនៅក្នុងអនាគតយ៉ាងណានោះអនាគតរបស់គេក៏យ៉ាងដូច្នោះដែរ មានអ្វីដែលអ្នកបានមកដោយមិនធ្លាប់គិតមិនធ្លាប់មានអារម្មណ៍មិនធ្លាប់និយាយឬមិនធ្លាប់ធ្វើនោះទេគេថាទ្រពសម្បត្តិប្រមាណ95%របស់ពិភពលោកបានធ្លាក់ទៅលើដៃមនុស្សមិនដល់1%ផងនេះมันមិនមែនជារឿងចៃដន្យនោះទេពួកគេបានដឹងនឹងប្រើច្បាប់នៃការសរុបទីងនេះរួចហើយទោះជាអ្នកខ្លះបានដឹងខ្លួនក្ដីនិងអ្នកខ្លះទៀតមិនបានដឹងខ្លួនក្ដីតែវាត្រូវតែកើតមានឡើងដោយមនុស្សធៀបខាងក្រៅសរុបទីងនោះ អ្នកខ្លះបានប្រើប្រាស់គំនិតសរុបទៀងជោគទ្រព្យសម្បត្តិដល់ពេលបានសម្្រាច់គោលបំណងហើយបៃជាមានការសង្ស័យឬក៏ថាវាបានឹកស្មានថាកាត់ឡើងទុនទៅសរឬក៏ថាបំណឹកស្មានតែខ្ជុំខ្ល้ายជាអ្នកមានសរគំនិតនេះក៏ធ្វើឲ្យគេខាតបង់ឬបរាជ័យទៅវិញដោយសារតែគេចេះតែបណ្ដាស់បណ្ដាយឲ្យចិត្តនឹកគិតតែរឿងខាតបង់បរាជ័យរហូតដល់វៀដោះលាយនៅក្នុងគំនិតកាន់តែច្រើន កាន់ទៅភ័យខ្លាចវាព្រៀបបានដូចជាបីសາຍចូលមកសន្ធត់ក្នុងវិញ្ញាណធ្វើឲ្យមនុស្សកតេឬមនុស្សធិតសម្បោតទៅដោយធិតអពិច្ចមានទាញធម្មធិតអពិច្ចមានដូចគ្នាធ្វើឲ្យខ្លួនឯងលែងមានការជឿជាក់នាំឲ្យបុគ្គលិកលែងមានការជឿជាក់ដែរអតិធិជននិងដៃគូចាប់ផ្ដើមសង្ស័យដែលជាច្រកផ្លូវទៅរកបរាជ័យបើសិនអ្នកមានត្រប់សបត្តិហើយមិនត្រូវសង្ស័យថាក្រវិញនោះទេបើអ្នកជោគជ័យហើយក៏មិនត្រូវសង្ស័យថាបរាជ័យវិញនោះដែរ ដើម្បីកុំអោយគំនិតមានទំនោរងាករេរតរោករឿងដែលមិនចង់បានមិនចង់ជួបឬមិនត្រូវការនោះបើអ្នកអាចទទួលបានជោគជ័យតាមវិធីណាអ្នកក៏អាចទទួលភាពបរាជ័យជាច្រើនដងផ្សេងផ្សេងតាមវិធីដ៏ដែរឬវិធីផ្សេងដែរព្រោះប្រាជ្ញារបស់យើងមានច្រើនអាចណេកអត់ដែរគំនិតនោះទេវាលែងតអ្នកគំនិតតែប៉ុណ្ណោះដូច្នេះមិនត្រូវភ័យខ្លាចអអ្វីទាំងអស់តែត្រូវប្រុងប្រយ័ត្នគ្រប់ពេលវេលាកុំប្រមាទព្រោះការប្រមាទនាំអោយវិធាន ជាការបិទដើម្បីសម្រេចបានផលល្អយើងត្រូវគិតល្អៗឲ្យបានច្រើនជាប្រចាំជាបន្តបន្ទាប់ហើយការបដោតអារម្មណ៍និងការជឿជាក់ទៅអាចសរុបទីញរបស់ល្អៗមកឲ្យជីវិតយើងបានហើយរឿងអាក្រក់ក៏ដូចជ្រោះដែរមិនមែនគិតអាក្រក់ភ្លាមបានផលអាក្រក់ភ្លាមនោះទេប៉ុន្តែគុណិតអាក្រក់តែមួយអាចមកបំផ្លាញភាពបរិសុទ្ធនៃគុណិតល្អបានប្រៀបដូចជាគ្រណាត់ដែលមានផ្ទៃពណ៌សមួយផ្ទាំង បើវាប្រឡាក់ទឹកខ្មៅតែមួយដំណោនោះមិននៅជាប់ជារបស់បរិសិទ្ធទីតនោះទេតាមអបិជជំនឿរបស់អ្នកខ្លះថាឆ្កែកខ្មៅសិតតែមានសាច់ឆ្ងាញ់និងឈាមល្អបើមានរោមសសំបីតែមួយសរសៃគឺលែងមានតម្លៃហើយយ៉ាងណាមិញគុណិតអបិជជំនឿតែមួយភាគរយគឺអាចបំផ្លាញគុណិតអបិជជំនឿដល់100%បានបើអ្នកនៅតែងាករកគុណិតអបិជជំនឿសំបីតែបន្តិចស្មើនិងធ្វើឲ្យដាច់សិលតែខំសមាធិ1000ឆ្នាំឯណោ បើអ្នកនៅតែធ្វើឲ្យពៀនមានចម្រៀបតែបន្តិចកងថ្ងៃណាមួយទឹកអស់ពីពៀងជាជាមិនខានបើអ្នកបណ្ដោយឲ្យរឿងអពមង្គលចូលមកកាន់ខ្លួនអ្នកអ្នកនឹងអស់សុភមង្គលភ្លាមអ្នកត្រូវសម្ raiz ចិត្តកត់ទៅរឿងល្អនិយាយតែរឿងល្អនិងធ្វើរឿងល្អដើម្បីទទួលបានជីវិតដ៏ល្អមួយវត្ថុគ្រប់យ៉ាងដែលមនុស្សកំពុងប្រើប្រាស់ដូចជាផ្ទះរថយន្តភ្លើងថ្លន់អាគីទូរាសាស្ត្រទូរទស្សន៍គ្រឿងអេឡិចត្រនិចសុទ្ធតែកើតចេញពីការកត់របស់មនុស្សទាំងអ ដំបងល้ายមនុស្សចាប់ផ្ដើមគិតស្រមើស្រមៃចេញជារូបភាពច្បាស់លាស់មួយនៅក្នុងគੂកបាល់បន្ទាប់មករៀបចំគំរូផ្នែកនៃការធ្វើដែលអំណាចឆន្ទៈព្យាយាមតស៊ូនិងតាំងចិត្តធ្វើវាកើតចេញជារូបរាងឡើងរូបភាពរូបរាងត្រង់ត្រីនៃវត្ថុដែលយើងបានបង្កើតឡើងនោះมันខុសពីរូបភាពដែលជាក់នៅក្នុងគੂកបាល់ឡើយនេះគឺជាសមត្ថផលនៃគំនិតអ្នកគិតបែបណាវាបណ្ដាលឲ្យមានអារម្មណ៍ធ្វើបែបនេះហើយមនុស្ស ដែលធ្វើទៅតាមអវ័យដែលគេបានកិតឃើញគ្រប់ពេលដែលបដិទុចចង់ធ្វើមួយមួយគេតែងតែប្រោកាកិតទៅជាមុនតាមរយៈកាកិតនេះធ្វើឲ្យគេអាចមើលឃើញជាមុននៅអវ័យដែលគេចង់បង្កើតបើគ្មានកំណត់នោមផ្លូវទេសកម្មភាពក៏មិនដឹងថាត្រូវធ្វើដំណើរទៅតាមផ្លូវណាដែរចង់ឆ្លាក់រូបភាពមួយត្រូវឆ្លាក់នៅក្នុងកំណត់សិនចង់គូររូបអវ័យមួយត្រូវគូរនៅក្នុងកំណត់សិនចង់ធ្វើអវ័យមួយត្រូវធ្វើនៅក្នុងកំណត់សិន ការកឹកគឺជាការបណ្ដោះក្រពួយនៅពេលដែលវាដោសដោនឡូតលោះហើយមនុស្សនឹងទទួលបានតិនផលគឺផ្លែផ្កាមិនថាយើងគិតអ្វីនោះទេយើងនឹងទទួលបានផលពីគម្រិតនោះព្រះពុទ្ធទ្រង់ตรัสសម្ដែងថាបកុលសាប្រពគ្រពួយអ្វីរមែងបានជ្រឹកកាត់នៅផលក្រពួយនោះ មានន័យស្មើនឹងថាបកគលគិតអ வை រមែងបានជ្រុកកាត់នៃផលនៃគំនិតនោះការគិតអ வை មួយជារឿយរឿយវានឹងក่อកាត់ដូចជាគំនិតនៅក្នុងគូក្បាលយើងការណាវាដូចជាប៉ិនលុកគំនិតនៅក្នុងគូក្បាលយើងហើយវានឹងចេះអតិពលទៅដល់អារម្មណ៍អារម្មណ៍នឹងចេះអតិពលទៅដល់សកម្មភាពសកម្មភាពនឹងបង្កើតបានជាលទ្ធផល អ្វីដែលមនុស្សចាប់បានគឺការគិតហើយគិតជារឿយៗប្រកបដោយសេចក្តីព្យាយាមបដន្តែកັນគោបំណងប្រាថ្នាចង់ឲ្យសម្រេចអ្វីឡើងដោយការយកចិត្តទុកដាក់ការខិតខំប្រឹងប្រែងអមដំណើរទៅដោយសេចក្តីសោមនស្សរីករាយពោពេញទៅដោយការជឿជាក់វាប្រកັນជាការជញ្ជិលលទ្ធផលការគិតគឺជាដំណើរការគូកបាល់គូកបាល់ស្ថិតនៅផ្នែកខ្ពស់ជាងគេនៃរាងកាយវាដំណើរឲ្យការគ្រប់គ្រងទឹទៅនៃរាងកាយដើមការគិតបញ្ជាចិត្តគិតបញ្ជាអារម្មណ៍អារម្មណ៍បញ្ជាធម្មផល ធម្មពលកបបង្កើតសកម្មភាពសកម្មភាពបង្កើតលទ្ធផលគ្រប់សរីរាងរបស់មនុស្សអាចមានចលនាយ៉ាងណាគឺអាស្រ័យទៅលើការគិតការគិតគឺជាអ្នកຈັດចៃត្រុតត្រានិងបង្កប់បញ្ជាឲ្យរាងកាយកម្រើកធ្វើចលនាឬធ្វើសកម្មភាពបានត្រឹមត្រូវមនុស្សត្រូវកសាងគ្រឹះចាំបាច់ដឹងឲ្យបានច្ប란ដើម្បីធ្វើជាមូលដ្ឋាននៃការគិតឲ្យបានត្រឹមត្រូវកាលណាគេកាន់តែមានការចេះដឹងគឺគេកាន់តែគិតបានត្រឹមត្រូវអ្នកមានជំនេះដឹងតិចតួចឬក៏ទៀបតែងតែគិតខុស អ្នកមានចំណេះដឹងទាបតែងតែជួបនឹងបញ្ហាច្រើននៅក្នុងជីវិតអ្នកមានចំណេះដឹងខ្ពស់តែងតែຈັດចែងជីវិតបានល្អប្រសើរការគិតបងកើតឲ្យមានវិចារណញាណទៅតាមចំណេះដឹងជាមូលដ្ឋានមនុស្សដែលមានចំណេះដឹងជាមូលដ្ឋានទូលំទូលាយគេនឹងមានការគិតពិចារណាបានត្រឹមត្រូវនៅក្នុងក្រុមហ៊ុនមួយបុគ្គលិកទាំងអស់នឹងធ្វើការអ្វីៗទៅតាមការຈັດចែងរបស់ប្រធាន ប្រធានគឺជាអ្នកຈັດចាយទូទៅក្រុមហ៊ុននោះអាចជោគជ័យឬបរាជ័យគឺអាស្រ័យលើសមត្ថភាពនៃការຈັດចាយកាងាររបស់ប្រធានយ៉ាងណាមិញគូកបាល់គឺជាប្រធាននៃជីវិតជីវិតយើងប្រព្រឹត្តទៅមុខបានល្អឬមិនល្អជោគជ័យឬបរាជ័យអាស្រ័យទៅលើការគិតរបស់យើងការគិតធ្វើឲ្យអ្វីៗទាំងអស់មានដំណើរការរួមមានរបៀបរៀបរយនិងមានស្តាប់ធ្នាប់ត្រឹមត្រូវបើគ្មានការគិតទេមនុស្សម្នាក់ៗច្បាស់ជាមានភាពរយេរញ៉ៃចាក់ជាមិនខាន ការកិត្តិពរពដូចជាការគ្រប់គ្រងរចនាសម្ព័ន្ធ সম্পূর্ণ ក្នុងខ្លួនដើម្បីធ្វើជាអ្នកឲ្យសេរីរៀងទាំងឡាយធ្វើការងារតាមទូនីតិជំនាញនិងសមត្ថភាពត្រឹមត្រូវសំដៅបម្រើឲ្យបានល្អទៅតាមឆន្ទៈរបស់យើងការកិត្តគឺជាអ្នកបញ្ជាដោយស្ way ប្រវត្តិទៅរាងកាយតាមរយៈសរសៃប្រសាទដែលតបភ្ជាប់ទៅគូក្បាលទៅសពរាងកាយការកិត្តគឺជាការសម្ដែងអំណាចនៅពេលដែលយើងកិត្ត អំណាចនៃការកកើតបង្កើតបានជាអារម្មណ៍អារម្មណ៍បង្កើតបានជាធមពលធមពលប ਾਇ សាច់ពេញរាងកាយនិងបញ្ចេញចំហាយមកក្រៅខ្លួនទៀតធមពលនៃអារម្មណ៍បើវាបានប ਾਇ សាច់ទៅដល់រាងកាយវានឹងបំផ្លាញរាងកាយឲ្យទៅតាមអ្វីដូចជាការកកើតហើយវាបើសាយភីចင်းមកក្រៅរាងកាយវាទៅបង្ហាញចិញនៅមហិទ្ធិឫទ្ធិនៅក្នុងលំហចក្រវាលគឺសរុបទាំងយកមនុស្សជាតិការងាររបស់របរ រឹសយករឿងរ៉ាវដែលយើងគិតទាំងអស់ឲ្យមកក្នុងជីវិតយើងហើយយើងនឹងបានជួបមនុស្សសត្វអរុគាជាតិឬវត្ថុរឿងរ៉ាវព្រឹត្តិការដូចអ្វីដែលយើងបានគិតនៅពេលមួយជាមិនខានការគិតមានឥទ្ធិពលទៅលើរាងកាយនោះគឺបើគិតថាល្ងង់នោះអ្នកនឹងល្ងង់បើគិតថាឆ្លាតនោះអ្នកនឹងឆ្លាតបើគិតថាពូកែនោះអ្នកនឹងពូកែបើគិតថាខ្សោយនោះអ្នកនឹងខ្សោយ បើគិតថាពូកែច um ាំនោះអ្នកនឹងពូកែចាំបើគិតថាមានសុខភាពល្អនោះអ្នកនឹងមានសុខភាពល្អបើគិតថាមានសុខភាពត្រុតរោមនោះអ្នកនឹងមានសុខភាពត្រុតរោមបើគិតថាមានកម្លាំងនោះអ្នកនឹងមានកម្លាំងបើគិតថាភ្នែកស្រវាំងនោះអ្នកនឹងស្រវាំងភ្នែកអារម្មណ៍ល្អបើគិតថាធម្មពលល្អធម្មពលល្អបងកើតអ្វីអ្វីល្អដល់រាងកាយរាងកាយនឹងคล้ายទៅជាអ្វីតាមអារម្មណ៍អារម្មណ៍នឹងคล้ายទៅជាអ្វីតាមការគិតការគិតជាអតិពលដល់អារម្មណ៍ អរំជាអត្តពលដល់រាងកាយមនុស្សគឺជាអ្វីដែលជាការគិតមនុស្សមិនសម្ដៅទៅលើឈ្មោះឬរូបសម្បត្តិរបស់គេនោះទេតែសម្ដៅទៅលើអ្វីដែលគេបានគិតមនុស្សម្នាក់នឹងคล้ายទៅជាអ្វីមួយឬនរណាម្នាក់គឺអាស្រ័យទៅដោយការគិតរបស់គេគេគិតយ៉ាងម៉េចគេនឹងคล้ายទៅជាយ៉ាងនោះបើអ្នកគិតថាខ្លាំងអ្នកនឹងคล้ายជាមនុស្សខ្លាំងបើអ្នកគិតថាខ្សោយអ្នកនឹងคล้ายទៅជាមនុស្សខ្សោយ អ្នកគឺជាអ្វីដែលអ្នកគិតព្រោះការគិតរបស់អ្នកមានអំណាចមហិទ្ធិឫទ្ធិគ្រប់លំដាប់លើរាងកាយនិងដំណើរជីវិតទាំងមូលការគិតបង្កើតបានជាពុំនៅក្នុងគូក្បាលផ្នែកអនុសម្បញ្ញិយៈអនុសម្បញ្ញិយៈបញ្ជាចិត្តឲ្យបង្កើតផលិតផលទៅតាមតម្រងនៃគំនិតការគិតបង្កកើតអារម្មណ៍អារម្មណ៍បង្កកើតធមពលធមពលបង្កកើតអំពើ អ <es session> ំពើបង្កាត់លទ្ធផលឲ្យជីវិតនៅពេលយើងចាប់ផ្តើមគិតភ្លាមមានអារម្មណ៍ថាយើងកំពុងចាប់ផ្តើមបង្កាត់ជីវិតគ្រប់កោសិកានិងរាងកាយរបស់មនុស្សរងចាំបំពេញខ្លួនទៅតាមការបញ្ជានៃការកិតគ្រុបពែលវីលាដែលក្រនតែអ្នកកិតថាខ្លួនជាអ្វីភ្លាមកោសិកាទាំងអស់នឹងคล้ายទៅជាអ្វីនោះភ្លាមបើអ្នកកិតថាខ្ញុំជាចាស់គេអ្នកនឹងคล้ายទៅជាខ្ញុំជាចាស់គេបើអ្នកកិតថាជាជាវៃនេះគេអ្នកនឹងคล้ายទៅជាជាវៃនេះគេបើអ្នកកិតថាជនពីល អ្នកនឹងក្លាយទៅជាជនពាលបើអ្នកកឹតថាជាបណ្ឌិតអ្នកនឹងក្លាយទៅជាបណ្ឌិតការកឹតអាចបង្កើតអំណាចធម្មពលបំផ្លាញខ្លួនអ្នកឲ្យក្លាយទៅជាអ្វីមួយដែលលឿនបំផុតដែលធ្វើឲ្យអ្នកផ្លាស់ប្តូរចិត្ដគំនិតអារម្មណ៍ស្មារតីបានភ្លាមបើអ្នកកឹតថាខ្លួនជាមនុស្សល្អនោះអ្នកនឹងមានចិត្ដគំនិតអារម្មណ៍ស្មារតី សតិអារម្មណ៍ជាមនុស្សល្អភ្លាមហើយបើអ្នកគិតថាខ្លួនឯងជាមនុស្សអាក្រក់អ្នកនឹងមានចិត្តគំនិតសតិអារម្មណ៍ជាមនុស្សអាក្រក់ភ្លាមអ្នកខ្លះបរំខ្វល់ខ្វាយខ្លាចអ្នកដតីគិតអាក្រក់ចំពោះខ្លួនអំណាចនៃការគិតរបស់អ្នកដតីมันអាចមានឥទ្ធិពលកែប្រែជីវិតរបស់អ្នកបានទេលុត្រតែអ្នកបើកចិត្តគំនិតទទួលតាមការគិតរបស់គេបើដូច្នេះមានន័យថាយើងយកគូកបាររបស់គេមកច្រកក្នុងគូកបាររបស់យើង នោះវាអាចធ្វើឲ្យយើងខ្លាយទៅជាគេយ៉ាងពិតប្រាកដបើខ្ញុំទទួលយកគណិតសត្វឆ្កែនោះខ្ញុំនឹងខ្លាយទៅជាសត្វឆ្កែបើខ្ញុំទទួលយកគណិតសត្វតោនោះខ្ញុំនឹងខ្លាយទៅជាសត្វតោបើខ្ញុំទទួលយកគណិតអ្នកក្រនោះខ្ញុំនឹងខ្លាយទៅជាអ្នកក្របើខ្ញុំទទួលយកគណិតអ្នកមាននោះខ្ញុំនឹងខ្លាយទៅជាអ្នកមានដែរបើខ្ញុំទទួលយកគណិតអ្នកជោគជ័យនោះខ្ញុំក៏នឹងខ្លាយទៅជាអ្នកជោគជ័យម្នាក់ចរិតនិស័យ អេរិយាបទអកបកេរិយាមីយិតរបស់ខ្ញុំគឺអាស្រ័យប្រែប្រួលទៅតាមចិត្ឆគណិតរបស់ខ្ញុំដូចនេះមនុស្សម្នាក់នឹងคล้ายទៅជាមនុស្សម្នាក់ថ្មីមួយទៀតប្រសិនបើគេផ្លាស់ប្តូរចិត្តគំនិតចាស់ទៅទួលយកចិត្តគំនិតថ្មីមនុស្សប្រែប្រួលទៅតាមចិត្តគំនិតដែលគេទទួលយកដូចនេះមុននឹងបើកទ្វារបិដងទៅទួលយកចិត្តគំនិតអ្វីមួយពីនរណាម្នាក់ត្រូវប្រុងប្រយ័ត្ននឹងត្រេះរីពិចារណាឲ្យបានមុតច្បတ်បំផុតគំនិតរបស់យើងអាចមានអំណាចលើយើងគំនិតរបស់អ្នកដទៃមានអំណាចលើអ្នកដទៃ ប៉ុន្តែបើយើងព្រមទទួលយកគំនិតរបស់អ្នកដតីមានន័យថាវាគឺជាគំនិតរបស់យើងដូចស្្នេះនៅពេលខ្លាយទៅជាគំនិតរបស់យើងគឺវាស្ថិតនៅក្នុងអនុសੰបញ្ញាញរបស់យើងហើយអនុសੰបញ្ញាញរបស់យើងគឺជាអ្នកបង្កើតយើងយ៉ាងពិតប្រាកដដើម្បីឲ្យយើងមានជីវិតល្អយើងត្រូវប្រមូលយកគំនិតល្អល្អមកដាក់បញ្ចូលទៅក្នុងអនុសੰបញ្ញាញរបស់យើងឲ្យបានច្រើនតាមដែលអាចធ្វើទៅបានការគិតគឺជាគ្រឿងម៉ាស៊ីននៃមនុស្ស បេះដ uhh ូងប្រើបាច់ឈាមនិងផ្លាស់ប្តូរអុកស៊ីហ្សែនទៅចិញ្ចឹមសពសារពាងកាយនិងគូកបាល់ដើម្បីវាដំណើរការខ្ចង់ដង្ហើមរស់បេះដូងធ្វើការពេញមួយជីវិតទៅតាមបញ្ជារបស់គូកបាល់គូកបាល់គឺជាអ្នកធ្វើឲ្យរាងកាយនិងជីវិតមានដំណើរការបើគ្មានដំណើរការនៃគូកបាល់ជីវិតក៏គ្មានដំណើរការដែរការកិតគឺជាគ្រឿងម៉ាស៊ីននៃជីវិតធ្វើឲ្យជីវិតមានដំណើរការទៅតាមវត្ថុបំណងសរីរាង្គនិងរាងកាយរបស់មនុស្សនឹងមិនអាចដំណើរការទៅបាននោះទេ បើសិនជាគ្មានការគ្រប់គ្រងទទួលបញ្ជាពីគូក្បាលគូក្បាលអាចបញ្ជាឲ្យរៀងកាយមានដំណើរការទៅតាមជំនាញឬទូនីតិដែលបានកំណត់តាំងតែពីកំណត់ដោយធម្មជាតិ។ដហៈ៣ដូចជាគ្រឹះម៉ាស៊ីនដែលមានទូនីតិមុខងារចរន្តយ៉ាងដូចជាគូក្បាលនិងផ្នែកប្រៀបដូចជាម៉ាស៊ីនកាមេរ៉ាថតរូបភាពនិងវីដេអូ។គូក្បាលនឹងត្រជាប្រៀបដូចជាម៉ាស៊ីនថតសម្ឡេង។គូក្បាលនឹងអណ្ដានប្រៀបដូចជាម៉ាស៊ីនស្រုပ်យកឫជាត។គូក្បាលនឹងជ្រមោពៀបដូចជាម៉ាស៊ីនស្រုပ်យកក្លិន។ ខួរក្បាលនឹងមាត់ប្រៀបដូចជាម៉ាស៊ីនបញ្ចេញសំឡេងខួរក្បាលនឹងបេះដូងប្រៀបដូចជាម៉ាស៊ីនប្លើងខួរក្បាលនឹងខួរក្បាលប្រៀបដូចជាម៉ាស៊ីនកុំព្យូទ័រខួរក្បាលមនុស្សគឺជាគ្រឿងម៉ាស៊ីននៃរាងកាយឬជីវិតទាំងមូលដែលអាចបញ្ជានិងបញ្ជូនតិនណ័យឲ្យរាងកាយផលិតអ្វីទៅតាមតម្រង់នៃគម្រិតខួរក្បាលមានទូនីតិផលិតពុំនៃអ្វីៗគ្រប់យ៉ាងកាលណាខួរក្បាលមានតម្រង់ពុំអ្វីគឺអាចបញ្ជូនឲ្យផលិតរូបបិតចែងបាន viết គឺជាដឹកអច្ចារ្យបំផុតសម្រាប់យើងទាំងអគ្នាព្រោះមានគូកបាល់ដ៏ល្អពិសេសពិសាលបំផុតដែលមានសម្បត្តិភាពលើពីអ្វីដែលយើងបានកើតប្រៀបដូចជាយើងមានម៉ាស៊ីនគ្រប់យ៉ាង